ដែលពេលនេះយើងទទួលបានពីអារម្មណ៍ពិតរបស់បងប្អូនគណៈប្រតិភូកម្ពុជាយើងនេះគឺគាត់សប្បាយរីករាយគាត់មិនដឹកស្មានថាកម្ពុជាទទួលគាត់រាក់ទាក់ដល់ថ្នាក់នេះហើយអ្វីដែលគាត់ធ្វើគាត់ចងចាំគឺស្នាមញញឹមនិងភាពរាក់ទាក់របស់បងប្អូនប្រជាជនយើងតែម្ដងព្រោះអ្វីក៏បាត់តែគាត់ធ្វើដំណើរច្រើនអ្នកខ្លះរួមដំណើរជាមួយនឹង គណៈប្រតិភូកម្ពុជារៀងរាល់ឆ្នាំអ្នកខ្លះ20ឆ្នាំអ្នកខ្លះ5ឆ្នាំអ្នកខ្លះ7ឆ្នាំគឺគេធ្វើរ៉ាលីការដង្ហែឡានជាប្រួននេះជារៀងរាល់ឆ្នាំបើថាបទពិសោធន៍ពិតរបស់គាត់គាត់ទៅប្រទេសច្រើនក៏មិនតែប្រទេសខ្មែរមានលក្ខណៈពិសេសជាងគេបាទព្រោះយើងមានតំបន់ទេសចរមានទាំងគេហៅថា ទេសចរបែបទំនើបដូចនៅទីក្រុងហើយមកដល់ខេត្តសៀមរាបនេះគឺជាតំបន់បេតិកភណ្ឌមួយដែលគាត់ពិបាករកទីតាំងផ្សេងនៅក្នុងពិភពលោកមកប្រៀបធៀបបាន